សួស្តីបងប្អូនថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើប្រហិតសាច់គោខ្ញុំបានធ្វើវីដេអូនេះរួចហើយជាភាសាអង់គ្លេសប៉ុន្តែមានបងប្អូនជាច្រើនអ្នកដែលគាត់បានសំណូមពរខ្ញុំឲ្យធ្វើវីដេអូនេះម្ដងទៀតជាភាសាខ្មែរនៅក្នុងរូបមន្តនេះផងដែរខ្ញុំបានបដូរវិធីធ្វើហើយនឹងគ្រឿងផ្សំខ្លះដែលនឹងធ្វើឲ្យប្រហិតនឹងវាកាន់តែឆ្ងាញ់និងរលោងល្អដើម្បីទទួលវីដេអូថ្មីៗសូមបងប្អូនកុំភ្លេចជួយចុច Subscribe ហើយបើបងប្អូនចង់តាមដានខ្ញុំតាម Facebook ឬក៏តាម Instagram ក៏បានដែរតោះកុំឲ្យបងប្អូនចាំយូរយើងមកមើលគ្រឿងផ្សំទាំងអស់គ្នាគ្រឿងផ្សំមានដូចជាសាច់គោចិញ្ច្រាំទឹកត្រជាក់ខ្លាំងនិងទឹកកកម្សៅឆាម្រេចម៉ដ្ឋ Baking Soda ឬក៏ម្សៅដែលធ្វើឲ្យសាច់នឹងវាឡើងស្ករទឹកត្រីអំបិលហើយនឹងម្សៅមើមខ្ទឹមសដែលមានជាតិអំបិលខ្ញុំប្រើសាច់គោ9ខាំឬក៏2ផោនមុនដំបូងបងអស់បងប្អូននឹងយកសាច់គោនឹងវារៀងកកតិចតិចអញ្ចឹងបងប្អូននឹងយកពាក់កណ្ដាល1ផោនឬក៏4ខាំកន្លះនឹងយកវាទៅកិនឲ្យម៉ត់ម្ដងទៀតយើងនឹងយកសាច់គោនឹងដែលកកតិចតិចនឹងទៅកិន2ដងមុនដំបូងយើងនឹងកិនវា1នាទីសិនបំណងដែលយើងយកសាច់គោវារៀងកកតិចតិចអញ្ចឹងដោយសារយើងចង់ឲ្យសាច់គោនឹងវារៀងហាប់ល្អហើយណាមួយនៅពេលដែលយើងយកវាទៅធ្វើជាប្រហិតវានឹងរលោងស្អាតដោយសារម៉ាស៊ីនកិនសាច់របស់ខ្ញុំវារៀងតូចបន្តិចដូច្នេះខ្ញុំនឹងដាក់វាកិនតែពាក់កណ្ដាលសិនទេហើយណាមួយយើងធ្វើដូច្នេះកុំឲ្យម៉ាស៊ីនយើងនឹងវាឆាប់ខូចផងបងប្អូននឹងយកសាច់គោចិញ្ច្រាំនឹងទៅកិនវានៅក្នុងម៉ាស៊ីននឹងក្នុងរយៈពេល1នាទីដើម្បីការពារកុំឲ្យម៉ាស៊ីនកិនសាច់នឹងវាឆាប់ខូចបងប្អូនគួរតែកិនវាក្នុងរយៈពេល30វិនាទីហើយបិទបន្តិចហើយបន្តមកកិនវារយៈពេល30វិនាទីទៀតវាជាការស្រេចពួកយើងនឹងកិនប្រហិតធ្វើសាច់គោនឹង2ដងបងប្អូនដឹងថាហេតុអ្វីបានជាពួកយើងត្រូវតែកិនសាច់គោនឹង2ដងទេម៉ាស៊ីនដែលយើងយកវាទៅកិនសាច់នឹងម៉ាស៊ីននឹងវានឹងក្តៅនៅពេលដែលយើងកិនវាឲ្យម៉ត់មែនទែនក្នុងរយៈពេលក្នុង1ដងពួកយើងនឹងត្រូវកិនសាច់គោចិញ្ច្រាំនឹង1ដង1នាទីជាលើកទី1ហើយបន្ទាប់មកពួកយើងនឹងកិនវា1នាទីកន្លះទៀតប៉ុន្តែទីទៀតខ្ញុំនឹងប្រាប់បងប្អូនប៉ុន្តែឥឡូវហ្នឹងយើងកិនតែរយៈពេល1នាទីសិនបានហើយដោយខ្ញុំប្រាប់អញ្ចឹងសាច់គោទាំងអស់វា9ខាំប៉ុន្តែមុនដំបូងយើងនឹងកិនវាតែពាក់កណ្ដាលសិនទេដោយសារម៉ាស៊ីនយើងតូចកុំឲ្យម៉ាស៊ីនយើងវាឆាប់ខូចបងប្អូនអាចយកសាច់ចេញពីទូកកមកហើយទុកវាចោលរយៈពេល2ម៉ោងហើយបន្ទាប់មកបងប្អូនអាចបេះដូចខ្ញុំអញ្ចឹងហើយបន្ទាប់មកយកវាទៅកិនជាលើកទី1លើកទី1ពួកយើងនឹងយកសាច់គោចិញ្ច្រាំនឹងមកកិនវា1នាទីហើយបន្ទាប់មកយើងនឹងដាក់វាចូលគ្នាទាំងអស់គ្នាវិញហើយបន្ទាប់មកយើងនឹងលាយគ្រឿងហើយនៅពេលនោះហើយខ្ញុំនឹងប្រាប់បងប្អូនថាយើងនឹងត្រូវកិនវាបន្ថែមទៀតឥឡូវយើងនឹងកិនសាច់គោបរហើយនឹងពាក់កណ្ដាលទៀត1នាទីទៀតដូចខ្ញុំប្រាប់អញ្ចឹងបងប្អូននឹងកិនវាក្នុងវិធីដដែលកិនវាក្នុងរយៈពេល30វិនាទីហើយបិទវាបន្តិចហើយបន្តមកកិនវាក្នុងរយៈពេល30វិនាទីទៀតវាជាការស្រេចហើយរឿងមួយទៀតដែលខ្ញុំចង់ប្រាប់បងប្អូនសាច់គោនៅពេលដែលយើងយកវាមកកិននៅពេលដែលវាកកតិចតិចអញ្ចឹងសាច់គោនឹងជួនកាលវាកិនទៅវាចេះតែរត់ឡើងដូច្នេះបងប្អូនត្រូវតែឈប់នៅក្នុងរយៈពេល30វិនាទីហ្នឹងបើកវាមើលបន្តិចទៅហើយរុញវាចុះហើយកិនវាក្នុងរយៈពេល30វិនាទីទៀតបន្ទាប់មកវាបានហើយហើយរឿងដែលគួរកត់សម្គាល់មួយទៀតនៅពេលដែលបងប្អូនយកដៃទៅប៉ះនៅលើម៉ាស៊ីនកិនសាច់ហ្នឹងវាគួរតែត្រជាក់បើសិនជាបងប្អូនយកសាច់គោដែលវាអត់ត្រជាក់ខ្លាំងឬក៏អត់កកបងប្អូននៅពេលដែលយើងកិនវាសាច់នឹងវារៀងក្តៅដោយសារម៉ាស៊ីននឹងវាដូចវា work too hard ដូចវាកិនទៅយូរទៅម៉ាស៊ីននឹងធ្វើឲ្យវាក្តៅ
ឥឡូវសាច់គោដែលយើងបានកិនដាក់នៅក្នុងចានហ្នឹងឥឡូវយើងដាក់វាចូលគ្នាទាំងអស់ឥឡូវសាច់គោហ្នឹងសរុបវា9ខាំឬក៏2ផោននៅក្នុងម៉ាស៊ីនកិនសាច់ហ្នឹងបន្ទាប់ពីបងប្អូនបានចាក់វាចូលគ្នាទាំងអស់ហើយបងប្អូនអាចទុកវាមួយអន្លែកសិនបន្ទាប់មកយើងនឹងលាយគ្រឿងផ្សំដើម្បីចាក់ចូលសាច់ហ្នឹងបើសិនជាបងប្អូនប្រើពេលវេលាយូរដើម្បីលឿងគ្រឿងផ្សំនឹងបងប្អូនគួរតែយកសាច់ដែលយើងកិនហើយនឹងដាក់នៅក្នុងទូកកសិនមិនតែបើបងប្អូនបានត្រៀមដោយខ្ញុំអញ្ចឹងបងប្អូនមិនបាច់យកវាទៅដាក់ទូកកទេខ្ញុំប្រើទឹកត្រជាក់ខ្លាំង 2/3 ពែងឬក៏150មីលីលីត្រម្សៅមើមខ្ទឹមសដែលមានជាតិអំបិល2ស្លាបព្រាកាហ្វេម្សៅឆា4ស្លាបព្រាបាយbaking soda ដែលជាម្សៅដែលធ្វើឲ្យសាច់ឡើងនិងសាច់ស្វិត1ស្លាបព្រាកាហ្វេម្រេចម៉ដ្ឋកន្លះស្លាបព្រាកាហ្វេអំបិល1ស្លាបព្រាកាហ្វេស្ករស2ស្លាបព្រាកាហ្វេទឹកត្រី1ស្លាបព្រាបាយហើយនឹងប្រេងឆា2ស្លាបព្រាបាយដើម្បីឲ្យប្រហិតនឹងវាម៉ត់ល្អដើម្បីកុំឲ្យវាគ្រើមនឹងបងប្អូនគួរតែប្រើម្សៅមើមខ្ទឹមសដែលមានជាតិអំបិលដែលខ្ញុំបានប្រាប់បងប្អូននឹងនៅក្នុងរូបមន្តជាភាសាអង់គ្លេសពីរបៀបធ្វើប្រហិតសាច់គោខ្ញុំបានប្រាប់បងប្អូនឲ្យប្រើមើមខ្ទឹមសស្រស់នៅក្នុងរូបមន្តមួយនេះខ្ញុំបានប្រើម្សៅមើមខ្ទឹមសដែលមានជាតិអំបិលហើយនៅក្នុងរូបមន្តនេះផងដែរវាល្អជាងរូបមន្តជាភាសាអង់គ្លេសបន្ទាប់ពីបងប្អូនកូរវាឲ្យសព្វចូលគ្នាល្អហើយឲ្យម្សៅនឹងវារលាយបងប្អូននឹងដាក់ទឹកកកចូល2ដុំហើយបន្ទាប់មកបងប្អូននឹងចាក់ទឹកនឹងដែលយើងបានលាយម្សៅចូលគ្នាឲ្យសព្វល្អហើយជាមួយនឹងទឹកកក2ដុំតូចនឹងចាក់វាចូលទាំងអស់ហើយនេះជាលើកទី2ដែលយើងនឹងកិនវាបង្ហើយឲ្យវាម៉ត់ល្អមែនតែនលើកទី2ដែលយើងនឹងកិនប្រហិតសាច់គោនឹងឲ្យវាម៉ត់មែនតែននឹងពួកយើងនឹងកិនវាក្នុងរយៈពេល1នាទីទៅ1នាទីកន្លះបើសិនជាបងប្អូនធ្វើប្រហិតសាច់គោតែពាក់កណ្ដាលបងប្អូនអាចកិនវាក្នុងរយៈពេល1នាទីក៏បានដែរប៉ុន្តែដោយសារខ្ញុំប្រើសាច់គោ2ផោនឬក៏9ខាំដូច្នេះខ្ញុំត្រូវតែកិនសាច់គោនឹងក្នុងរយៈពេល1នាទីកន្លះប៉ុន្តែវាស៊ីសងលើថាម៉ាស៊ីននឹងម៉ាស៊ីនដែលយើងប្រើនឹងវាល្អយ៉ាងណាឬក៏វាខ្លាំងយ៉ាងណាដែរនៅពេលដែលយើងកិនសាច់គោធ្វើប្រហិតនឹងយើងមិនចង់កិនវាយូរមែនតែនទេបើសិនជាម៉ាស៊ីនយើងអត់សូវល្អបងប្អូនគួរតែធ្វើពាក់កណ្ដាលបានហើយខ្ញុំចង់និយាយប្រាប់បងប្អូនថាបើសិនជាម៉ាស៊ីនយើងហ្នឹងវាអត់សូវខ្លាំងហើយយើងកិនដើម្បីប្រើរយៈពេលយូរនៅពេលដែលយើងកិនហ្នឹងម៉ាស៊ីនហ្នឹងវានឹងក្តៅនៅពេលដែលម៉ាស៊ីនហ្នឹងក្តៅហ្នឹងវាធ្វើឲ្យសាច់ហ្នឹងវាខូចដូចខ្ញុំឥឡូវយើងកិនបាន1នាទីនេះឥឡូវបងប្អូនមើលខ្ញុំអត់ចូលចិត្តវាអត់ទាន់ម៉ត់ទេដូច្នេះខ្ញុំត្រូវតែយកវាទៅកិននៅក្នុងម៉ាស៊ីនខ្ញុំហ្នឹងរយៈពេលកន្លះនាទីទៀតដោយខ្ញុំនិយាយអញ្ចឹងបើសិនជាបងប្អូនធ្វើប្រហិតសាច់គោនឹងតែពាក់កណ្ដាលទេបងប្អូនអាចកិនវាជាលើកទី2នឹងតែ1នាទីទៀតក៏បានដែរដោយសារម៉ាស៊ីនខ្ញុំនឹងវាអត់សូវស្ធំដូច្នេះខ្ញុំត្រូវការប្រើវេលាយូរជាង1នាទីដូច្នេះខ្ញុំបានកិនវាសរុបជាលើកទី2នឹង1នាទីកន្លះឥឡូវខ្ញុំនឹងប្រាប់បងប្អូនមួយដងទៀតមុនដំបូងយើងនឹងយកសាច់ដែលយើងបានយកចេញពីទូកកហ្នឹងទុកវាចោលក្នុងរយៈពេល2ម៉ោងយកវាមកកិនជាលើកទី1 1នាទីហើយបន្តមកទៀតយើងនឹងលាយគ្រឿងបន្ទាប់ពីលាយគ្រឿងហើយយើងនឹងយកគ្រឿងហ្នឹងទៅចាក់នៅក្នុងដែលសាច់ដែលយើងបានកិនហើយហើយកិនវាក្នុងរយៈពេល1នាទីទៅ1នាទីកន្លះទៀតឥឡូវសាច់ប្រហិតហ្នឹងយើងបានកិនម៉ត់ល្អហើយឥឡូវយើងអាចដួសវាមកដាក់នៅក្នុងចានបានបន្តមកទៀតពួកយើងនឹងយកសាច់ប្រហិតនឹងដែលយើងបានកិនហើយនឹងយកវាទៅស្ងោរនៅក្នុងទឹកក្តៅ
ប៉ុន្តែមុនដំបូងបងប្អូនអាចយកសាច់នឹងទៅដាក់ក្នុងទូកកសិនដោយសារនៅពេលដែលយើងកិនហើយទឹកនឹងយើងអត់ទាន់បានដាំទេដូច្នេះទឹកនឹងវាអត់ទាន់ក្តៅដែលយើងអាចដាក់វាទៅចំអិននៅក្នុងទឹកក្តៅនឹងឥឡូវបងប្អូនអាចដាក់ទឹកក្នុងឆ្នាំងហើយបងប្អូននឹងបើកភ្លើងពាក់កណ្ដាលនៅពេលដែលបងប្អូនដាំទឹកហ្នឹងបងប្អូនកុំបើកភ្លើងខ្លាំងបងប្អូនបើកភ្លើងតែពាក់កណ្ដាលបានហើយហើយដើម្បីឲ្យសាច់ហ្នឹងវានៅត្រាត្រជាក់បងប្អូនអាចក្រោកវាហើយយកវាទៅទុកក្នុងទូកកសិនទៅបងប្អូនអាចយកវាទៅដាក់ក្នុងទូកកហ្នឹងនៅពេលដែលយើងចាំឲ្យទឹកហ្នឹងវារៀងក្តៅបន្តិចហ្នឹងប៉ុន្តែរឲ្យពុះទេប្រហែលជា5ទៅ7នាទីបន្ទាប់ពីបងប្អូនបានស្ទង់ថាទឹកដែលយើងដាំហ្នឹងវាពាក់កណ្ដាល100អង្សាបងប្អូនអាចយកសាច់ហ្នឹងចេញពីទូកកវិញបានហើយបងប្អូនក៏ត្រូវការទឹកនឹងដាក់នៅក្នុងចានដែលខ្ញុំបង្ហាញបងប្អូននឹងដាក់មួយចំហៀងនឹងដើម្បីយើងជ្រលក់ប៉ុន្តែដាក់ទឹកកកចូលដែរឲ្យវាត្រជាក់បងប្អូនអាចពាក់ស្រោមដៃក៏បានឬក៏មិនពាក់ក៏បានដែរបន្ទាប់មកបងប្អូនដាក់ទឹកនៅលើបាតដៃយើងបន្តិចទៅនៅពេលដែលបងប្អូនយកទឹកទៅដាក់លើបាតដៃឬក៏យកវាទៅជ្រលក់ជាមួយនឹងស្លាបព្រានឹងវាធ្វើកុំឲ្យសាច់នឹងវាជាប់នៅលើបាតដៃឬក៏ស្លាបព្រាបន្ទាប់មកបងប្អូនដួសសាច់ហ្នឹងមកដាក់លើបាតដៃហើយបន្ទាប់មកយើងអាចជ្រលក់ជាមួយនឹងទឹកហ្នឹងដែលមានតកកហ្នឹងមកធ្វើឲ្យវារលោងដូចដែលខ្ញុំធ្វើទៅបងប្អូនហើយបងប្អូននឹងយកមេដៃហើយនឹងចង្អុលដៃហើយច្របាច់វាចេញហើយយកស្លឹកព្រាហ្នឹងទៅកាត់វាដូចខ្ញុំធ្វើអញ្ចឹងមុនដំបូងវារៀងពិបាកបន្តិចដោយសារយើងអត់ទាន់ស្ទាត់ប៉ុន្តែនៅពេលដែលបងប្អូនស្ទាត់នៅក្នុងការធ្វើវាជារំដាប់លំដោយបងប្អូននឹងគិតថាវាអត់សូវពិបាកទេដើម្បីឲ្យប្រហិតនឹងវាមូលបងប្អូនអាចប្រើមេដៃនឹងហើយនឹងចង្អុលដៃនឹងច្របាច់វាចេញហើយបន្ទាប់មកយកស្រាពីនឹងទៅកាត់វានឹងធ្វើឲ្យប្រហិតនឹងវាមូលប៉ុន្តែមុនដំបូងបងប្អូនគួរតែយកស្រាពីនឹងទៅជ្រលក់ជាមួយនឹងទឹកដែលមានតកនឹងដើម្បីឲ្យសាច់នឹងវារលោងមុននឹងយើងច្បិចវាឬក៏ច្របាច់វាចេញជាមួយនឹងមេដៃហើយនឹងចង្អុលដៃហើយនៅពេលដែលបងប្អូនទម្លាក់ប្រហិតនឹងចោះមុនដំបូងវានឹងលេចចោះហើយមួយសន្ទុះវានឹងអណ្ដែតឡើងនៅពេលដែលវាចាប់ផ្ដើមឆ្អិនតិចៗដើម្បីការពារកុំឲ្យប្រហិតនឹងវាបែកបងប្អូនគួរតែប្រើភ្លើងកុំឲ្យខ្លាំងដូចខ្ញុំនិយាយអញ្ចឹងពាក់កណ្ដាល100អង្សាយើងអាចស្មានបានឲ្យទៅវាក្ដៅប៉ុន្តែកុំឲ្យវាពុះហើយនៅពេលដែលវារៀងក្ដៅហើយវាចង់ពុះបងប្អូនអាចបន្ថយភ្លើងក្រៅពាក់កណ្ដាលក៏បានដែរនៅពេលដែលយើងចម្អិនវានៅក្នុងទឹកហ្នឹងអត់សូវក្ដៅអញ្ចឹងប្រហិតហ្នឹងវានឹងល្អវានឹងរលោងល្អហើយណាមួយនៅពេលដែលយើងធ្វើអញ្ចឹងវាអត់មានបែកអត់មានប្រេះហើយរឿងមួយទៀតបើសិនជាបងប្អូនសាច់នឹងបងប្អូនធ្វើរៀងយូរបន្តិចសាច់នឹងវានឹងរលាយហើយជួនកាលវានឹងក្តៅសាច់ដែលយើងបានកិនហើយហ្នឹងបងប្អូនបើសិនជាបងប្អូនបានឃើញថាប្រហិតដែលបងប្អូនកំពុងតែធ្វើហ្នឹងសាច់នឹងវារៀងក្តៅឬក៏វាអត់សូវត្រជាក់សាច់នឹងវានឹងពិបាកនឹងច្របាច់ណាស់វារៀងទន់ណាបងប្អូនជួនកាលនៅពេលដែលយើងធ្វើប្រហិតលើកដំបូងបើសិនជាបងប្អូនធ្វើច្រើនដូចខ្ញុំបងប្អូនប្រហែលជាមិនអាចធ្វើទាន់ទេដោយសារយើងធ្វើយូរទៅសាច់នឹងវានឹងក្តៅហើយនៅពេលដែលយើងច្របាច់ចេញវានឹងជ្រាយមែនទែនដូច្នេះបងប្អូនគួរតែយកវាទៅដាក់ក្នុងទូទឹកកកវិញឲ្យវារៀងកកវិញបន្ទាប់មកបងប្អូនអាចចាប់ដើមច្របាច់ម្ដងទៀតបានហើយរឿងមួយទៀតនៅពេលដែលបងប្អូនដាក់ប្រហិតចូលជាលើកដំបូងប្រហិតហ្នឹងវានឹងលេចចុះហើយនៅពេលដែលវាចិតឆ្អិនវានឹងចាប់ផ្ដើមអណ្ដែតឡើងហើយមុនដំបូងផងដែរសាច់ហ្នឹងវានឹងរៀងក្រហមហើយបន្ទាប់មកវានឹងคล้ายជាពណ៌ប្រផេះហើយខ្ញុំចង់បញ្ជាក់ពីទឹកដែលយើងកំពុងតែប្រើដែលយើងនឹងចម្អិនប្រហិតហ្នឹងបងប្អូនដាច់ខាតកុំធ្វើឲ្យទឹកហ្នឹងវាពុះឲ្យសោះមាន3ចំណុចដើម្បីឲ្យបងប្អូនអាចធ្វើប្រហិតឆ្ងាញ់ដែលវារៀងស្វិតតិចៗហើយក៏វាអត់បែកដែរចំណុចទី1គឺយើងប្រើម្សៅមើមខ្ទឹមសជំនួសនឹងមើមខ្ទឹម
វានឹងធ្វើឲ្យសាច់ហ្នឹងវាម៉ដ្ឋល្អនៅពេលដែលយើងកិនចំណុចទី2នៅពេលដែលយើងយកវាទៅចម្អិនទឹកហ្នឹងវាមិនគួរពុះទេនៅពេលដែលវាពុះវានឹងធ្វើឲ្យប្រហិតហ្នឹងវាបែកនៅពេលដែលភ្លើងហ្នឹងយើងអាចប្រើភ្លើងតិចៗឬក៏ហឹមប្រហែលជាពាក់កណ្ដាល100អង្សាឬក៏ក្រោមហ្នឹងវានឹងធ្វើឲ្យប្រហិតហ្នឹងវាកាន់តែល្អហើយចំណុចទី3គឺជាសាច់ដែលបងប្អូនយកវាទៅកិនមុនដំបូងបងអស់ហ្នឹងបងប្អូនគួរតែសកសាច់ហ្នឹងដែលវារៀងកកតិចៗហ្នឹងយកទៅកិនហើយបន្ទាប់មកនៅពេលដែលបងប្អូនចាប់ផ្ដើមច្របាច់វាហ្នឹងសាច់ហ្នឹងនៅពេលដែលយើងយកវេលាហ្នឹងចាំឬក៏យ៉ាងម៉េចហ្នឹងបងប្អូនគួរតែមើលថាសាច់ហ្នឹងវារៀងកកតិចៗដែរកុំឲ្យសាច់ហ្នឹងវាទន់ជ្រុលពេកនៅពេលដែលយើងយកវាទៅចម្អិននៅពេលដែលយើងយកសាច់ហ្នឹងវារៀងទន់មែនតែនអញ្ចឹងយកវាទៅចម្អិនសាច់ហ្នឹងក៏វាមិនរលោងស្អាតដែរវានឹងឆាប់ឆ្អិនដូច្នេះវានឹងឆាប់ឆ្អិនហើយវានឹងឆាប់បែកហើយបើសិនជាបងប្អូនចង់ឲ្យសាច់ហ្នឹងវារៀងស្វិតតិចៗសាច់ដែលបងប្អូនយកវាទៅចម្អិនហ្នឹងសាច់ហ្នឹងគួរតែកកតិចៗដើម្បីកុំឲ្យសាច់ហ្នឹងវាផុយនៅពេលដែលយើងយកវាទៅចម្អិនមានតែ3ចំណុចសំខាន់នេះទេដែលខ្ញុំចង់ប្រាប់បងប្អូនដើម្បីឲ្យបងប្អូនអាចធ្វើប្រហិតឆ្ងាញ់ដើម្បីញ៉ាំជាមួយនឹងគ្រួសារបានហើយបើសិនជាបងប្អូនអាចមានចំណុចផ្សេងឬក៏បងប្អូនអាចធ្លាប់ធ្វើហើយមានចំណុចផ្សេងដែលបងប្អូនចង់ share បងប្អូនអាចដាក់នៅក្នុង comment below បានជួនកាលនៅពេលដែលយើងធ្វើប្រហិតច្រើនវារៀងចាអៀតឆ្នាំងដូច្នេះប្រហិតនឹងជួនកាលវាអត់ត្រឡប់ទេដូច្នេះបងប្អូនត្រូវតែយកវែកទៅត្រឡប់វាដើម្បីឲ្យវាឆ្អិនសាប់គ្រប់ជ្រុងបន្ទាប់ពីបងប្អូនបានធ្វើវារៀងមូលហើយយកវាទៅចម្អិននៅក្នុងទឹកក្តៅនឹងបងប្អូននឹងចម្អិនវាក្នុងរយៈពេល10នាទីទៀតក្នុងភ្លើងតិចៗដដែលពាក់កណ្ដាលដដែលហើយបន្ទាប់មកបងប្អូនអាចបិទភ្លើងហើយបន្ទាប់មកខ្ញុំនឹងប្រាប់បងប្អូនថាត្រូវធ្វើយ៉ាងម៉េចទៀតក្នុងកំឡុងពេល10នាទីហ្នឹងបងប្អូនអាចត្រៀមទឹកលាយជាមួយនឹងទឹកកកមួយចំហៀងនេះជាទឹកត្រជាក់ខ្លាំងហើយបន្ទាប់មកខ្ញុំនឹងចាក់ទឹកកកច្រើនចូលទៅក្នុងទឹកហ្នឹងហើយទឹកត្រជាក់លាយជាមួយនឹងទឹកកកហ្នឹងខ្ញុំនឹងយកវាទៅប្រើដើម្បីដួសប្រហិតដែលយើងបានចម្អិនវាឆ្អិនហ្នឹងយកមកដាក់នៅក្នុងទឹកត្រជាក់ជាមួយនឹងទឹកកកហ្នឹងរបៀបដែលខ្ញុំបង្ហាញបងប្អូននេះយកវាទៅដាក់នៅក្នុងទឹកត្រជាក់លាយទឹកកកសិនហ្នឹងព្រោះខ្ញុំនឹងយកវាទៅក្លាសេបន្ទាប់មកទៀតប៉ុន្តែបើសិនជាបងប្អូនធ្វើភ្លាមហើយយកវាទៅធ្វើជាគុយទាវសាច់គោឬក៏យកវាទៅញ៉ាំភ្លាមៗបងប្អូនមិនបាច់យកវាទៅដាក់នៅក្នុងកន្លែងទឹកកកនឹងក៏បានដែរគោបំណងដែលយើងយកប្រហិតដែលយើងចម្អិនហើយនឹងដាក់នៅក្នុងទឹកដែលមានទឹកកកនឹងដើម្បីទប់ស្កាត់ដើម្បីកុំឲ្យប្រហិតនឹងវានៅក្តៅនៅពេលដែលយើងទុកវាចោលដូច្នេះវានឹងធ្វើឲ្យវាស្វិតតិចៗនៅពេលដែលវាត្រជាក់ឥឡូវរបៀបធ្វើប្រហិតវាបានចប់ហើយដូច្នេះខ្ញុំសង្ឃឹមថានៅក្នុងវីដេអូមួយនេះនឹងអាចបង្ហាញបងប្អូនពីរបៀបធ្វើប្រហិតដើម្បីបងប្អូនអាចញ៉ាំបានជាមួយនឹងគ្រួសារបើសិនជាបងប្អូនចូលចិត្តវីដេអូមួយនេះសូមបងប្អូនកុំភ្លេចជួយចុច Like និង Share ជាមួយបងប្អូនទាំងអស់គ្នាផងហើយសូមបងប្អូនជួយចុច Subscribe មកឆានលខ្ញុំម្នាក់មួយផងហើយបងប្អូនមាន Facebook បងប្អូនអាចតាមដានខ្ញុំនៅតាម Facebook ឬក៏តាម Instagram ក៏បានដែរហើយខ្ញុំសូមអរគុណបងប្អូនច្រើនណាស់ដែលបានតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ជម្រាបលាបងប្អូនសុខសប្បាយទាំងអស់គ្នា